ៀបសងរបស់ពេជ្រយើងជួបចាក់ជុំគុំដល់សាយជុំគុំជួបបានតាមានសុភាពឯកបាយទៅគូអាយុនេះໄຂគួរគួរឆ្វេងស្អាតជុំណានេះចាក់ឆ្លងដល់សាយមួយជុំគុំដល់សាយជាប់ខ្លែលោកញ៉ាកណ្ដាបាទដល់ថ្ងៃជាប់ខ្លែលោកញ៉ាកណ្ដាបាទมันห
អាចផ្ដួលគូប្រកួតឲ្យសន្លប់ឬក៏បោះបង់ការប្រកួតឡាតាបាល់ស្មាត